អធិស្ឋានបងប្អូនប្រសាដល់ខ្ញុំពីការពិចារណាតិច ចា យើងឃើញថាពេលវេលារបស់យើងគឺកាន់តែរំកិលទៅមុខបន្តិចម្ដងហើយបាទដោយសារតែមានការបកស្រាយជម្រាបជាបន្តបន្ទាប់ហើយសម្រាប់ប្រទេសកម្ពុជាបន្តទៅទៀតនេះគឺមានឱកាសណា ចាហើយ បងប្អូនអ្នកធ្វើដល់ពុទ្ធវាសម្រួលបន្តិចបាទ ចា សូមអង្គុយមួយរយៈមួយរយៈខ្លីទៅបាទសម្ដែងវាសម្ដែងមកសូចប់នៅពេលដែលសម្ដែងសូក្រោយរបស់ពុទ្ធឆាកក្រោយទៀតបងប្អូនអាចងើបឈរទេសនាវិញបានធម្មតាសូមមេត្តាយោគយល់និងសូមអធិស្ឋានសូមបញ្ជាក់ផងថាទម្រង់ល្ខោនខោលនេះគឺជាទម្រង់ល្ខោនដ៏ចំណាស់មួយដែលមានកំណើតតាំងពីសម័យអង្គរមកម្ល៉េះបាទតែតម្រូវឲ្យមានតួតួអង្គដែលសម្ដែងល្ខោននេះគឺជាបុរសគឺជាបុរសសូមទៀងជ្រាបគឺជាបុរសហើយទោះបីជាតួអង្គស្រី